បាទសួស្តីវិលមកជួបគ្នាវិញហើយជាមួយនឹងវីដេអូការដោះស្រាយលំហាត់និងចំណោទនៅក្នុងគណិតវិទ្យាថ្នាក់ទី5អញ្ចឹងនៅថ្ងៃនេះយើងក៏មិនទៅណាបាទឆ្ងាយពីអំពីមេរៀនទី7នៅទំព័រទី42បាទអញ្ចឹងការពីម្សិលមិញគឺទំព័រទី41អញ្ចឹងនៅទីនេះគឺជាលំហាត់ឲ្យផ្នែកមួយទៀតគឺអំពីការបង្ហាញនៅមេរៀនអញ្ចឹងការនៅក្នុងមេរៀននេះគឺជាការបដូរចំនួនចម្រុះទៅជាប្រភេទបាទការបដូរចំនួនចម្រុះទៅជាប្រភេទអញ្ចឹងជាក់ឡើងវិញដែរថាវីដេអូនេះគឺជាការបង្រៀនឬក៏ដោះស្រាយសារឡើងវិញសម្រាប់បងប្អូនដែលជួបបញ្ហានៅក្នុងការគណនាលេខនៃការបដូរចំនួនចម្រុះជាប្រភេទអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចតាមតិនហើយអាចធ្វើបានបាទអញ្ចឹងតកតងទៅនឹងមេរៀននេះអញ្ចឹងគេមានប្រអប់នៅទីនេះគឺចំនួន4បាទចំនួន4ហើយក្នុងមួយនេះគឺគេយកបាទអញ្ចឹងស្នាមខ្មៅគឺជាការយកអញ្ចឹងប្រឡាស់ពើសនេះគឺជាភាគបែងហ្នឹងគេហៅថាភាគបែងបាទចុះភាគបែងនេះប្រហែលជាយើងអាចថាគេមិនយកក៏ថាបានបាទអញ្ចឹងនៅទីនេះបាទបើសិនជាយើងឃើញអំពីចំនួនចម្រុះអញ្ចឹងគោលដៅរបស់យើងគឺធ្វើយ៉ាងម៉េចអំពីចំនួនចម្រុះនេះទៅជាប្រភេទនេះទៅជាប្រភេទអញ្ចឹងដើម្បីធ្វើទៅជាប្រភេទបានអញ្ចឹងយើងយក2នេះបាទសំទោស3នេះអញ្ចឹង3នេះត្រូវគុណជាមួយនឹង4អញ្ចឹង3ត្រូវគុណនឹង4នៅពេលដែលគុណហើយគឺបាទយកលទ្ធផលនៃការគុណ3គុណនឹង4នេះបូកជាមួយនឹង3បន្តទៀតបូកជាមួយនឹង3បន្តទៀតអញ្ចឹងអ្វីដែលយើងបានឃើញបាទភាគ4នេះគឺយើងរក្សាទុកនៅដដែលបានតែយើងអត់ប្រែប្រួលទេអញ្ចឹងអ្វីដែលប្រែប្រួលគឺនេះនៅភាគយកអញ្ចឹងភាគយកនេះ3បាទអញ្ចឹងនៅពេលដែលវាប្រែប្រួលទៅជាប្រភេទនេះគឺបាន15លើ4បាទ15លើ4អញ្ចឹងនេះគឺជាដំណើរការនៃការនេះគឺជាដំណើរការនៃការបដូរចំនួនចម្រុះទៅជាប្រភេទបាទចំនួនចម្រុះទៅជាប្រភេទអញ្ចឹងយើងចូលមេរៀនយើងតែម្ដងបាទសំទោសយើងចូលអំពីលំហាត់របស់យើងតែម្ដងអញ្ចឹងលំហាត់របស់យើងនៅទីនេះគឺមានតែមួយទេបាទអញ្ចឹងចូលបំពេញប្រអប់លេខក្នុងប្រអប់តាងរូបខាងក្រោមអញ្ចឹងរូបនេះមានប្រមាណបាទគឺមាន2បាទ1ហើយ2អញ្ចឹង1បាទ2លើ5អញ្ចឹងយើងយក1នេះគុណនឹង5នោះមកបាទអញ្ចឹង1 5ដង5អញ្ចឹង5បូកនឹង2គឺ7អញ្ចឹងទីនេះបាន7បាទ7លើ5អញ្ចឹងបញ្ជាក់ឡើងវិញដែរថាភាគបែងគឺលេខ5គឺយើងមិនផ្លាស់ប្ដូរឬក៏មិនប្រែប្រួលទៅណាទេបាទអញ្ចឹងយើងមើលបន្តមកទៀតនេះចំណុចខរូបនេះយើងអាចមើលក៏បានប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់ហើយអាចកាន់តែច្បាស់នេះគឺបាទចំនួនចម្រុះនៅទីនេះព្រោះអ្វីដែលយើងចង់បានគឺចង់បានជាប្រភេទបាទចង់បានជាប្រភេទអញ្ចឹងយក4គុណនឹង1បាទ4ម្ដង4បាទ4គុណបាទសំទោស4បូកនឹង1គឺបាន5អញ្ចឹងប្រភេទនេះគឺបាន5លើ4បាទ5លើ4អញ្ចឹងយើងក៏លេខមកមើលបាទចំណុចគោនៅទីនេះបាទ2បាទ3លើ8បាទពី3លើ8អញ្ចឹងយើងធ្វើទៅជាប្រភេទនៅទីនេះអញ្ចឹង8នេះគុណនឹង2បាទ8 2ដង16អញ្ចឹង16បូកទៅនឹង3បាទអញ្ចឹង16បូកនឹង3យើងបាន19អញ្ចឹង19លើប្រមាណអញ្ចឹងលេខ8នេះគឺយើងរក្សាវានៅភាគបែងនៅសល់8ដដែលអ
ចឹងយើងក៏លេខទៅមើលចំណុចខូនៅទីនេះបាទគឺយើងវិភាគនៅទីនេះមកសំទោសចំនួនចម្រុះអញ្ចឹងមាន2 1 លើ 5 អញ្ចឹងនៅពេលដែលយើងបដូរយើងធ្វើដូចបាទលំនាំកខហើយនឹងគោដូចគ្នាដែរបាទ5គុណនឹង2ទៅបាន10បាទអញ្ចឹង10 + 1គឺបាន11ណា11នៅលើភាគយក11លើប្រមាណបាទ11លើបាទ11លើ5អញ្ចឹងនៅក្នុងមេរៀននេះសង្ឃឹមថាទាំងអស់គ្នាអាចយល់ហើយបើសិនជាក្នុងករណីមួយទៀតបាទយើងអាចរៀបក្នុងប្រអប់អ្វីដែលគេយកនេះមកបាទយើងត្រូវធ្វើវាទៅជាប្រភេទដូចគ្នាដែរបាទអញ្ចឹងយើងយក3មក3គុណ1គឺ3ហើយ3 + 2គឺបាន5អញ្ចឹងបាន5 លើ 3អញ្ចឹងមកបន្តទៀតបាទអំពីលំហាត់ខអញ្ចឹងបាទ5គុណនឹង4បាទ5 4ដល់20 20 + 3បាទ23អញ្ចឹងយើងបាន23លើបាទ23លើ5បាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាអាចយល់នៅក្នុងទំព័រទី42នេះបាទអញ្ចឹងបន្តមកទៀតបាទចំណុចគោអញ្ចឹង5 1 លើ 7បាទអញ្ចឹងយើងយកនេះ7គុណនឹង5នេះទៅហើយបូកជាមួយនឹង1អញ្ចឹងយើងឃើញនៅភាគយកនៅខាងលើហើយភាគបែងរក្សានៅដដែលអញ្ចឹងយើងបាន36 លើ 7បាទ36 លើ 7ចំណុចខ10បាទ5 លើ 21បាទអញ្ចឹងនៅទីនេះបើយើងឃើញថាចម្លើយគឺអាចរឿងច្រើនបន្តិចចំពោះនឹងភាគយកបាទអញ្ចឹងគឺ215 លើ 21បាទ215 លើ 21ហើយបន្តមកទៀតយើងមកមើលចំណុចងនេះគឺយើងយកគុណដូចគ្នាអញ្ចឹងវាគឺជាលំនាំដូចមុនដែរណាបាទអញ្ចឹងយើងបាននៅទីនេះយើងបានផលបាទយើងបានផលនៅទីនេះគឺបានផលចែកឬក៏ផលគុណចុងក្រោយបូកចុងក្រោយ2235 លើ 20តាមពិតទៅនៅទីនេះគឺលេខ3បាទអញ្ចឹងយើងបន្តមកមើលចំណុចចអញ្ចឹងយើងធ្វើដូចគ្នាដែរបាទអញ្ចឹងយើងឃើញផលនៃការសម្រួលទៅជាចំនួនប្រភេទនៅទីនេះគឺបានបាទ5403 លើ 120បាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាអាចតាមដានហើយមេរៀននេះគឺខ្លីទេហើយចំណុចដែលអាចធ្វើការសម្រួលបានយើងធ្វើការសម្រួលអំពីតកតងទៅនឹងចំនួនចម្រុះជាប្រភេទបាទការបដូរបាទអញ្ចឹងមេរៀននេះគឺមានតែប៉ុណ្ណឹងហើយសូមអធិស្ឋានបើសិនជានិយាយទៅក៏មានការលើលូពាក្យខ្លះបាទអញ្ចឹងអរគុណច្រើនបាទគ្រប់លាសុខភាពល្អអរគុណ